Ok này ta ngày nay dương chụp như là video thay mày đã tẹt tàu nâng website đó. Ok này chẳng video mình muốn nhom bằng hai tại carology một app phần tay sầm rạp video thay mày mới nhom nâng bằng hai nghe ngọc ní ông pi website để dương ai rồi bàn được nè. Ok chẳng dương có mọi khách bé dương cho một căn website nâng ngọc ní má trong cho được crown description để nhầm đã ở ok. Ok chẳng lúc này đây mình toàn ban ở George Moore so cho cái lại George Moore chỉ muốn săn máu ok cứ register lại như nè sầm rạp nè đây mình toàn George Moore ok lấy giờ cho được can register nên được ở ní ok chẳng ở đây là dòng khan dương tới ở bùng pin ở Moore ok page Moore Gmail passwordនិង password ម្ដងទៀតតែមកយើងគ្រីកកន្លែង robot នេះមកយើង register មកអូខេវាជាការស្រេចអូខេអញ្ចឹងរងចាំតិចដោយសារខ្ញុំធ្វើការចុះឈ្មោះហើយអញ្ចឹងខ្ញុំ log in តែម្ដងអូខេសូមអូខេហ្នឹងហើយបន្ទាប់ពីយើង log in ចូលមកវាឃើញលក្ខណៈបែបនេះអូខេអញ្ចឹងចំណុចដ៏សំខាន់គឺខ្ញុំនឹងប្រាប់នៅកន្លែងវាមួយដែលយើងត្រូវដឹងពីវាតើវាត្រូវធ្វើដូចម្តេចខ្លះអូខេយើង back ថយក្រោយវិញអានេះដោយសារវារត់ចូលទៅ Telegram របស់ website មួយហ្នឹងដែលយើងអាចធ្វើការតាក់ទងទៅកាន់ website ហ្នឹងបានណាអូខេហ្នឹងហើយយើងត្រឡប់វាមកក្រោយមកចូលទៅកាន់ website របស់យើងមិញមកអូខេអញ្ចឹងចំណុចសំខាន់អ្វីដែលយើងអាចលេងជាមួយវាបានគឺយើងអាចវាមានច្រើនគឺយើងអាច invest ជាមួយវាជាមួយនឹងBitcoin អូខេឬក៏Bitcoin ឬក៏Bitcoin Cash ឬក៏ Ethereum ឬក៏ Dogecoin អីចឹងណាអូខេវាមានច្រើនតែយើងអាច invest ជាមួយវាបានហើយក៏យើងអាច invest ជាមួយនេះគឺអានេះមួយទៀតគឺ USD នេះគឺយើងអាចoutput វាជាមួយ pay បានណាអូខេហ្នឹងហើយអូខេអញ្ចឹងកន្លែងនេះរបៀបលេងគឺយើងត្រូវទាញឧទាហរណ៍ថាអ្នកទាំងអស់គ្នាចង់ invest ជាមួយ Dogecoin ណាឧទាហរណ៍អូខេសម្រាប់មួយនេះអូខេអញ្ចឹងយើងទាញអានេះមកលោកអ្នកឃើញកន្លែងនេះអត់នេះចំណុចនេះយើងទាញវាឡើងមកខាងស្ដាំដៃមកអូខេយើងទាញមកឃើញអត់ទាញមកវានឹងដំណើរការហើយឃើញអត់អញ្ចឹងវាបាន 39% អញ្ចឹងវាដំណើរការវារត់លេខហ្នឹងអញ្ចឹងតើប្រហែលបើយើងអាច withdraw វាបានទៅកាន់ balance របស់យើងបានអូខេអញ្ចឹងយើងមកមើលកន្លែង deposit អូខេមើលកន្លែង deposit មកនេះ deposit កន្លែងនេះអូខេយើងចុច deposit មកអូខេហ្នឹងហើយសម្រាប់ការ deposit ហ្នឹងគឺយើងអាច deposit តាមរយៈprefix money ឬក៏Bitcoin Dogecoin Litecoin ឬក៏ Ethereum ឬក៏ Bitcoin Cash យើងអាចselect pay របស់យើងបានហើយក៏យើងអាច withdraw ទៅកាន់ pay ទៅកាន់នេះ prefix money គឺអានេះគឺ$1នេះអូខេគឺ deposit ចូលបាន$1អូខេអញ្ចឹងទៅទៀតយើងសម្រាប់កន្លែង partner កន្លែងនេះអូខេយើងចូលកន្លែង partner ខាងក្រោមហ្នឹងតិចមកអូខេសម្រាប់ partner គឺសម្រាប់link សម្រាប់ referral របស់យើងដែលគេចុះឈ្មោះតាម link របស់យើងហ្នឹងគឺវាបញ្ជាក់នៅកន្លែងហ្នឹងហើយយើងទទួលបានចង់នេះគឺ power របស់វាគឺកម្លាំងរបស់វាគឺយើងអាចកើនឡើងតាមហ្នឹងអូខេហ្នឹងហើយអញ្ចឹងយើងចុះមកក្រោមមកកាមទៀតគឺ account អូខេចូលកាន់ account មកគឺយើងត្រូវមើលតើ account របស់យើងអាចwithdraw ទៅកាន់ account របស់យើងមួយណាក៏បានដោយយើងគ្រាន់តែដាក់ address របស់យើងចូលអូខេអញ្ចឹងឧទាហរណ៍ថាយើងមាន Bitcoin យើងត្រូវបំពេញ address Bitcoin Litecoin Bitcoin Cash ឬក៏ Ethereum Dogecoin សម្រាប់មួយទៀតគឺ Pay អូខេគឺ Pay ខាងក្រោមនេះហើយនឹង Perfect Money
អូខេអញ្ចឹងយើងអាចដកទៅកាន់ពួកនឹងបានអូខេអូខេហើយខាងក្រោមមួយទៀតគឺសម្រាប់ profit mini history ខាងក្រោមនេះអូខេអញ្ចឹងគឺយើងចូលមកកាន់ខាងក្រោមហ្នឹងមក history ហ្នឹងវានឹងបង្ហាញយើងហើយអូខេហ្នឹងហើយអញ្ចឹងសម្រាប់ history ខាងក្រោមនេះក៏យើងអាចមើលកន្លែង deposit នេះបានយើងចុចចូល deposit របស់យើងនេះទៅអូខេសម្រាប់នេះយើងចូលកន្លែង deposit មកវានឹងបង្ហាញយើងតែយើង deposit ប្រមាណអីហ្នឹងវាមានកន្លែង deposit ដែលយើងមើលហើយសម្រាប់ payment ខាងក្រោមនេះអូខេ payment ខាងក្រោមយើងអាចចុច select បានដូចគ្នាគឺវាបញ្ជាក់អញ្ចឹងដូចគ្នាអូខេហ្នឹងហើយសម្រាប់កន្លែងនេះក៏យើងមានតែប៉ុណ្ណេះឯងបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់ឬក៏មិនយល់ពីកន្លែងណាអាច comment នៅក្រោមវីដេអូទៅខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអូខេអំពីការ withdraw អត់បញ្ហាទេគឺវាមានភាពងាយស្រួលហើយនឹងការ deposit ក៏ងាយស្រួល withdraw ក៏ងាយស្រួលអូខេហ្នឹងហើយជាចុងក្រោយក៏សូមអរគុណសម្រាប់ការតាមដានទស្សនានៅវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ហ្នឹងហើយអរគុណច្រើនបាយបាយ